ស្វាមីភរិយាគួរតែធ្វើបែបណាទើបអាចការពារជំងឺមហារីករួមគ្នាទៅយើងនៅមកឲ្យអ្នកពីវិធីក្នុងការការពារអ្នកមិនងាយប្រឈមមុខនឹងជំងឺមហារីកព្រមគ្នាតាមមានអ្វីខ្លះទៅ1អ្នកគួរតែទៅពិនិត្យសុខភាពឲ្យបានទៀងទាត់ដោយពិនិត្យពោះវៀនក្រពះសួតនិងថ្លើមព្រមមានតែការពិនិត្យនេះទេដែលអាចជួយការពារនិងព្យាបាលជំងឺអ្នកទាន់ពេលវេលា2អ្នកគួរតែបរិភោគបន្លែនិងផ្លែឈើដែលមានសារធាតុសរសៃឲ្យបានច្រើនហើយជៀសពីការពិសាអាហារដែលមានកាឡូរីខ្ពស់ទើបអាចធ្វើអ្នកមិនងាយជួបនឹងជំងឺមហារីក3អ្នកគួរតែប្រយ័ត្នពីអនាម័យឲ្យបានខ្ពស់ដែលមិនគួរប្រើចង្កឹះឬស្នាប់ព្រីរុំគ្នាដែលគួរតែបែងចែកគ្នាទៅមិនចម្លងរោគដល់គ្នាជាពិសេសសម្ភារៈផ្ទះបាយក៏គួរតែរក្សាអនាម័យឲ្យបានខ្ពស់ផងដែរ4អ្នកគួរតែញ៉ាំបន្លែនិងផ្លែឈើស្រស់ស្រស់ហើយគួរតែកាត់បន្ថយពិសាសាច់អាំងអាហារដែលប្រៃខ្លាំងនិងអាហារដែលផ្អាប់ទុកយូរជាពិសេសស្រានិងបារីអ្នកគួរតែជៀសឲ្យឆ្ងាយទាំងអស់5អ្នកគួរតែជៀសពីកន្លែងដែលមានផ្សែងបារីដែលមិនគួរនៅជិតនោះទេព្រោះឥទ្ធិពលនៃផ្សែងបារីនោះគឺខ្លាំងណាស់អាចឆក់យកជីវិតអ្នកបានគ្រប់ពេលវេលា6នៅពេលដែលអ្នកធ្វើម្ហូបអ្នកគួរតែប្រើការចំហុយដាំរំងាស់ឲ្យច្រើនជាងអាំងដុតនិងបំពងទើបល្អចំពោះសុខភាពអ្នកទាំងពីរ7អ្នកគួរតែចូលគេងពីប្រឡប់មិនគួរនៅហត់ពេកនោះទេថែមទាំងមិនគួរខឹងច្រើនទៀតផងនៅពេលដែលអ្នកអាចធ្វើបានតាមវិធីនេះនោះជំងឺមហារីកនឹងមិនងាយមករកអ្នកឡើយ